បាទសូមជម្រាបសួរប្រិមិត្តបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ឆានែលវាសនាគុណខ្មែរថ្ងៃនេះឆានែលវាសនាគុណខ្មែរសូមនាំប្រិមិត្តមកតាមដាននិងស្ដាប់នៅរឿងរ៉ាវថ្មីថ្មីពាក់ព័ន្ធជាមួយនឹងកីឡាករអេលីតចម្រើនបាទសរសើរចំណុចខ្លាំងរបស់កីឡាករបឺតសង្ឃឹមហើយចង់ដឹងរឿងរ៉ាវលម្អិតយ៉ាងណានោះក៏សូមតាមដាននិងស្ដាប់ដូចតទៅ ទីបំផុតកីឡាករអេលីតចម្រើនបានឡើងទៅដល់វគ្គផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់ក្នុងកម្មវិធី Gansberg One Streak នៅស្ថានីយ៍ទូរទស្សន៍ PNN ក្រោយរូបគេបានទម្លាក់កីឡាករធុនអ៊ីងឡៃនាវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់កាលពីថ្ងៃទឹកទី21ខែវិច្ឆិកាឆ្នាំ2021ក្រោយឡើងវគ្គផ្ដាច់ព្រាត់អេលីតចម្រើនបាននិយាយពីការត្រៀមប៉ះកីឡាករបឺតសង្ឃឹម នឹងសរសើរសមត្ថភាពជើងខ្លាំងដើមកំណើតពីខេត្តបាត់ដំបងរូបនេះថាជាកីឡាករគុណខ្មែរកំពុងលេចធ្លោទាំងបច្ចេកទេសអាវុធរួមទាំងកលល្បិចពិសេសកណ្ដាប់ដៃរហ័សតែម្ដងអេលីតចម្រើនបានលើកឡើងថាបាទការប៉ះជាមួយនឹងកីឡាករបឺតសង្ឃឹមនៅវគ្គផ្ដាច់ព្រាត់ខ្ញុំរំពឹងតែ 50-50 តែប៉ុណ្ណោះ ព្រោះកីឡាករគាត់ល្អហើយគាត់ដឹងតែដើរថយហើយព្រោះគាត់ចូលចិត្តថយធាក់និងថយម៉ាត់បឺតសង្ឃឹមគាត់ល្អជាងគេគឺពូកែម៉ាត់សូមបញ្ជាក់ថាកីឡាករបឺតសង្ឃឹមនិងកីឡាករអេលីតចម្រើនត្រូវប្រឈមមុខដាក់គ្នានាវគ្គដ៏សំខាន់ដើម្បីរកអ្នកឈ្នះខ្លាយជាម្ចាស់ខ្សែក្រវ៉ាត់និងទឹកប្រាក់ចំនួន $40,000ដែលស្មើនឹង $10,000 Gansberg One Streak នាថ្ងៃទី 26 ខែធ្នូឆ្នាំ 2021 ខាងមុខបាទប្រិមិត្តចឹងនេះគឺជារឿងរ៉ាវពាក់ព័ន្ធជាមួយនឹងការប៉ះគ្នារវាងកីឡាករបឺតសង្ឃឹមជាមួយនឹងកីឡាករអេលីតចម្រើននៅវគ្គផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់មាសបាទរួមជាមួយនឹងទឹកប្រាក់ចំនួនបាទ $40,000ដែលស្មើនឹង$10,000ដុល្លារសហរដ្ឋអាមេរិកបាទចឹងច្រើនមែនបាទច្រើនមែនតើបាទគិតពីបាទលុយប្រៀបធៀបជាមួយនឹងខ្សែក្រវ៉ាត់បាទប្រទេសគេជិតខាងគឺវាតិច ជាងគេប៉ុន្តែបើយើងប្រៀបធៀបជាមួយនឹងខ្សែក្រវ៉ាត់ផ្សេងៗនៅតាមបណ្ដាស្ថានីយ៍ទូរទស្សន៍នៅក្នុងស្រុកយើងនេះយើងអាចចាប់ទុកថា10,000ដុល្លារគឺជាទឹកប្រាក់ដែលច្រើនបាទសម្រាប់គុណខ្មែរយើងហើយបាទសម្រាប់គុណខ្មែរយើងហើយអញ្ចឹងវាច្រើនបាទអញ្ចឹងពួកគាត់នឹងធ្វើការប្រកួតនៅថ្ងៃទី 26 ខែធ្នូឆ្នាំ2021បាទហើយប្រិមិត្ត គាត់ថាបឺតសង្ឃឹមឬក៏កីឡាករអេលីតចម្រើនជាអ្នកមានសង្ឃឹមច្រើនក្នុងការទទួលបានជ័យជំនះសម្រាប់កីឡាករអេលីតចម្រើនគាត់បានលើកឡើងដែរគាត់ថាគាត់សង្ឃឹម 50-50 ទេបាទចំពោះការប្រកួតនេះដោយសារតែគាត់មើលឃើញពីចំណុចខ្លាំងរបស់កីឡាករបឺតសង្ឃឹមថាគាត់ជាកីឡាករល្អញាក់ល្អធាក់ល្អយេតល្អគ្រប់គ្រឿងបាទសម្រាប់កីឡាករបឺតសង្ឃឹម បាទជាពិសេសនោះគឺកណ្ដាប់ដៃបាទគឺគាត់វាយលឿនបាទហើយប្រកាយញាក់អញ្ចឹងគាត់អត់ហ៊ានសន្យាក៏ដូចជាអត់ហ៊ានសង្ឃឹមខ្ពស់ទេគាត់ត្រឹមតែ 50-50 បាទហើយចំពោះគាត់នៅតែមានអាចង្វាក់ថយអញ្ចឹងព្រោះគាត់ចូលចិត្តថយធាក់ថយទប់បាទព្រោះគាត់មិនមែនថាថយរត់ទេបាទគឺគាត់ថយក៏គាត់មានអាវុធដើម្បី តបតល់ជាមួយនឹងដៃគូរបស់គាត់ដែរបាទនេះគឺជាការលើកឡើងរបស់កីឡាករអេលីតចម្រើនបាទបាទអញ្ចឹងរឿងរ៉ាវនេះមានតែប៉ុណ្្នឹងទេហើយក៏អធិស្ស្រ័យបាទបើសិនជាខ្ញុំបាទធ្វើការអធិប្បាយទៅមានការលើសលួសមិនសមរម្យបាទដោយប្រការណាមួយក៏សូមខន្តីអភ័យទោសនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា